ជំរាបសួរបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះគឺជាថ្ងៃប្រហោះ10កើតខែមិញឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី29ខែមករាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបនៅថ្ងៃនេះដូចតទៅជំនុំរវាងថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិផ្សារភ្ជាប់ដោយវប្បធម៌សន្តិនិកនៅក្នុងជំនុំកម្ពុជារវាងប្រធានក្រុមមតិភាគតិចនៃរដ្ឋសភាដឹកនាំដោយលោកសំរងស៊ីនិងប្រធានក្រុមមតិភាគច្រើននៃរដ្ឋសភាមកពីគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកសខេងបានផ្សារភ្ជាប់ដោយវប្បធម៌សន្តិនិកដើម្បីដោះស្រាយបញ្ហាប្រទេសជាតិនៅក្នុងសន្និសីទកាសែតបន្ទាប់ពីជំនុំកម្ពុជានៅមន្ទីររដ្ឋសភាកាលពីព្រឹកមិញនេះលោកសំរងស៊ីបានបញ្ជាក់ថាវប្បធម៌សន្តិនិកគឺជាមូលដ្ឋានគ្រឹះនៃលទ្ធិប្រជាធិបតេយ្យហើយក៏ជាមូលដ្ឋានគ្រឹះនៃការដោះស្រាយបញ្ហាប្រទេសជាតិផងដែរលោកសំរងស៊ីមានប្រសាសន៍យ៉ាងដូចនេះថាយើងជួបគ្នានៅដំបូងក្នុងឋានៈជាថ្នាក់ដឹកនាំនៃក្រុមតំណាងរាស្ត្រគណៈបកទាំងពីរហើយធ្វើនេះស្របទៅនឹងបទបញ្ជាផ្ទៃក្នុងដែលគឺតែបានចែកអំពីការបង្កើតក្រុមតំណាងរាស្ត្រនៃគណៈបកដែលមានអាសនៈនៅរដ្ឋសភាដែលមានគណៈបកតែពីរហើយថ្នាក់ដឹកនាំក្រុមតំណាងរាស្ត្រនៃគណៈបកទាំងពីរនេះគឺបានត្រូវតែងតាំងតាមសេចក្តីសម្រេចពីការទទួលស្គាល់ពីសម្ដេចប្រធានរដ្ឋសភាពេញសម្រិទ្ធជាយើងជួបនេះគឺអបអរសាទរសេចក្តីទទួលការប្រកាសទទួលស្គាល់ពីសម្ដេចប្រធានរដ្ឋសភាពេញសម្រិទ្ធហើយយើងអនុវត្តយ៉ាងពាក្យពេចន៍អនុវត្តយ៉ាងស្មារតីនេះគឺចូលបញ្ចាំងវប្បធម៌សន្តិនិកគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិទោះជាគណៈបកប្រកួតគ្នាតែដើម្បីផលប្រយោជន៍ប្រទេសជាតិដើម្បីសុខសន្តិភាពដើម្បីសន្តិភាពដើម្បីឲ្យប្រជាជនខ្មែរមានការកក់ក្ដៅទោះជាគណៈបកណាឈ្នះឆ្នោតឬក្រោយក៏ប្រជាពលរដ្ឋខ្មែរបានសុខពីគណៈបកបានរស់ស្រួលគ្នានិយាយគ្នាគោរពគ្នាទៅវិញទៅមកចេះជជែកគ្នាដោះស្រាយរាល់បញ្ហាពេលនេះមានក្រោយគឺដោះស្រាយរាល់បញ្ហាដោយសន្តិវិធីខ្ញុំជឿថានេះជាទម្លាប់មួយថ្មីដែលយើងកំពុងតែបន្តកសាងដែលឆ្លុះបញ្ចាំងផងលើកកម្ពស់វប្បធម៌សន្តិនិកពីព្រោះវប្បធម៌សន្តិនិកគឺជាមូលដ្ឋាននៃលទ្ធិប្រជាធិបតេយ្យបើតែមានវប្បធម៌សន្តិនិកបានលទ្ធិប្រជាធិបតេយ្យអាចលូតលាស់អាចរឹងមាំអាចរស់រវើកបាទចំណែកឯលោកសខេងប្រធានក្រុមតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ដែរថាជំនុំលើកនេះគឺធ្វើឡើងដោយឈលលើវប្បធម៌សន្តិនិកនិងស្របតាមកិច្ចព្រមព្រៀងនយោបាយរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2014នេះលើកទី1នេះគឺយើងមិនទាន់បានដាក់ជារបៀបរយៈជាក់លាក់ទេហើយសំខាន់នោះគឺថាការជួបគ្នាដើម្បីយើងពិភាក្សាគ្នាទៅលើរបៀបដែលយើងនឹងត្រូវធ្វើការនៅក្នុងកម្មវិធីនេះក្នុងចំណងដោយដែលអាដាមបានលើកឡើងថាយើងខិតខំអនុវត្តនៅកិច្ចព្រមព្រៀងថ្ងៃ22ខែកក្កដាឆ្នាំ2014ហើយក៏ដូចជាការព្រមព្រៀងដទៃទៀតដែលមានជាបន្តនោះជាពិសេសគឺការដែលសម្ដេចតេជោជាគណៈបកហើយដែលដល់កំពីក៏បានមានប្រសាសន៍ឆ្លើយឆ្លងគ្នានៅក្នុងរយៈពេលអំពីការលើកកម្ពស់វប្បធម៌សន្តិនិកហើយនឹងការព្រមព្រៀងប្រទេសជាតិដែលមានកន្លងមកក្នុងស្មារតីដើម្បីយើងសហការគ្នាធ្វើការងារជំនួបព្រឹកមិញនេះដែលឆ្លុះបញ្ចាំងវប្បធម៌សន្តិនិកបានធ្វើឡើងរវាងថ្នាក់ដឹកនាំក្រុមតំណាងរាស្ត្រគណៈបកទាំងពីរនៃរដ្ឋសភាខាងគណៈបកប្រជាជនកម្ពុជាមានលោកសខេងលោកស្រីម៉ែនសំអនិងលោកគៀតឈុន
ខាងគណៈបកសង្គ្រោះជាតិមានលោកសំរាំងស៊ីលោកកឹមសុខានិងលោកយឹមសវណ្ណគណៈបកទាំងពីរបានបញ្ជាក់ពីបំណងសហការគ្នាដើម្បីបន្តនិងបញ្ចប់កំណែទម្រង់តាមផ្លូវច្បាប់នៃការរៀបចំការបោះឆ្នោតក្នុងរយៈពេលដោយបានកំណត់គឺមុនថ្ងៃ28កុម្ភៈឆ្នាំ2015ខ្មែរទាំងអស់ត្រូវរួបរวมគ្នាដើម្បីរក្សាទឹកដីប្រទេសយើងឲ្យនៅគង់វង្សថ្លែងនៅក្នុងពិធីជួបប្រជុំជាមួយមហាជននៅទីរួមខេត្តស្ទឹងត្រែងកាលពីថ្ងៃទី25មករាកន្លងទៅថ្មីនេះលោកសំរាំងស៊ីប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានក្រុមមតិភាគតិចនៃរដ្ឋសភាបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ត្រូវរួបរวมគ្នាដើម្បីរក្សាទឹកដីប្រទេសយើងឲ្យនៅគង់វង្សនៅក្នុងវេទិកាដដែលនេះលោកសំរាំងស៊ីបានរៀបរាប់ពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលបណ្ដាលឲ្យទឹកដីប្រទេសកម្ពុជាកាន់តែរុញតូចទៅដោយសារប្រជាពលរដ្ឋខ្មែរនិងអ្នកដឹកនាំបែកបាក់សាមគ្គីគ្នាបើខ្មែរបែកបាក់គ្នាខ្មែរស្ដាប់ជួយជាខាងណាក៏ដោយតើតែខ្មែររួបរวมគ្នាបាទខ្មែររស់យើងមើលប្រវត្តិសាស្ត្រប្រទេសកម្ពុជាប្រហែល100ឆ្នាំតាំងពីសៀមវាយយកប្រាសាទអង្គរវត្ត600ឆ្នាំតាំងពីនោះខ្មែរធ្លាក់ដុតដាបទឹកដីយើងរួញកាន់ទៅបរទេសចិត្តខាងតែខាងលិចខាងកើតលេបទឹកដីយើងមើលងាយយើងបន្ទាប់តាំងពីសម័យមុនព្រះមហាក្សត្រពីណាអ្នកដឹកនាំប្រទេសអស់តាំងពីនោះមកគឺបរទេសលុកដៃទាំងអស់ឲ្យសារដោយសារខ្មែរឆ្លោះគ្នាក្រុមនេះឆ្លោះជាមួយក្រុមមួយទៀតដណ្ដើមអំណាចគ្នាជួនកាលបងប្អូនបង្កើតស្ដេចបងប្អូនបង្កើតឆ្លោះគ្នាទៀតដណ្ដើមចង់ឡើងសាយរៀងខ្លួនដល់តទល់គ្នាម្នាក់តទល់គ្នាមិនឈ្នះតែហៅបរទេសម្នាក់ទៅពឹងសៀបម្នាក់ទៅពឹងយួនរឿងនេះ600ឆ្នាំបងប្អូនមិនរឿងថ្មីទេគឺមានរឿងប្រវត្តិសាស្ត្រ600ឆ្នាំម្នាក់ពឹងយួនម្នាក់ពឹងសៀបអត់ចោលពឹងសៀមចូលមកឲ្យឡើងទៅស្ដេចប៉ុន្តែគេមិនមែនចូលមកជួយយើងតែទេជួយក្រុមនេះតែទេយកទឹកដីឲ្យធ្វើស្ដេចហើយសងបំណុលឲ្យខេត្តមកខេត្តនេះខេត្តនោះអស់ទឹកដីលើកហើយក្រុមមួយទៀតចង់ទម្លាក់ពួកដែលសៀមលើកបន្ទប់ទៅហៅយួនយួនលើកតមកបន្ទប់ឲ្យធ្វើស្ដេចតែយួនថាឥឡូវជួយឲ្យបានធ្វើស្ដេចហើយឲ្យទឹកដីមកអស់ជាតិផង21ខែគឺបាត់ដោយសារអញ្ចឹងតិចម្ដងចុះទៅខ្មែរឆ្លោះគ្នាក្រុមមួយឆ្លោះជាមួយក្រុមមួយទៀតទោះជាក្រុមណាឈ្នះក៏ខ្មែរខាតខ្មែរទាំងអស់គ្នាខាតឬវាខាតទឹកដីមិនអស់ខ្មែរទាំងអស់គ្នាក្រុមមួយឈ្នះបានឡើងកាន់អំណាចដោយសារបរទេសមកខាងជួយឲ្យឡើងបើខ្មែរខាតក្រុមមួយទៀតបរទេសមកខាងទៀតបន្ទប់ឲ្យមកកាន់អំណាចក៏ខ្មែរទាំងអស់គ្នាខាតពួកបរទេសខាងនោះក៏ចឹងដែរក៏ទាមទារលើកទៅបាក់ទឹកដីយើងខាតក្រុមណាឈ្នះតែយើងខាតក៏ខ្មែរខាតគ្រប់ពេលទៅចឹងហើយបានយើងយល់ថា600ឆ្នាំរបស់យើង600ឆ្នាំយូរអានេះទឹកដីសល់ប៉ុណ្ណាទូមួយប៉ុណ្ណាយើងខាងទីបានដែរគឺយើងមិនខំទៀតយើងលើតែជួបគ្នាហៅតែនេះហៅតែនោះមកជួយអានឹងបាត់បង់ទឹកដីមិនមែនបាត់បង់រួមกันតែរួចនេះគឺរលាយតែវាជួបពេលទៅវាអស់មានកន្លែងរួចនេះមានកន្លែងរលាយមកទីដំណាក់កាលបញ្ចប់គឺរលាយចឹងហើយបានយើងត្រូវរួមគ្នាដើម្បីសង្គ្រោះជាតិយើងកុំឲ្យជាតិយើងរលាយសភាស្នើឲ្យនាយករដ្ឋមន្ត្រីអន្តរាគមន៍តម្លៃកសិផលលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រភ្នំពេញប៉ុស្តិ៍បានចុះផ្សាយថារដ្ឋសភាកម្ពុជាកាលពីថ្ងៃអង្គារបានដាក់លិខិតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើសុំអន្តរាគមន៍ក្នុងការស្វែងរកទីផ្សារលក់ផលិតផលកសិកម្មនិងរក្សាតម្លៃកសិផលសំខាន់ខណៈប្រជាកសិករតាមបណ្ដាខេត្តជាច្រើនកំពុងជួបការលំបាកដោយសារការលក់ផលិតផលក្នុងតម្លៃទាបការដាក់សំណើនេះគឺធ្វើឡើងបន្ទាប់ពីមានការស្នើសុំពីក្រុមអ្នកដំណើររាជគណៈបកសង្គ្រោះជាតិកាលពីសប្តាហ៍មុនដែលបានដាក់លិខិតមួយទៅប្រមុខរដ្ឋាភិបាលតាមរយៈប្រធានរដ្ឋសភាលិខិតរបស់អ្នកដំណើររាជគណៈបកសង្គ្រោះជាតិដែលស្នើសុំលោកហ៊ុនសែនអន្តរាគមន៍រកទីផ្សារលក់ផលិតផលកសិកម្មបានលើកឡើងថាបច្ចុប្បន្ននេះមានប្រជាកសិករជាច្រើនស្ទើរទូទាំងប្រទេសបាននឹងកំពុងត្អូញត្អែអំពីការធ្លាក់ចុះតម្លៃកសិផលមួយចំនួនដូចជាស្រូវអង្ករពោតសណ្តែកដំឡូងជាដើមដោយប្រជាកសិករទាំងនោះបានបញ្ជាក់ថាក្រោយពីប្រមូលផលិតផលកសិកម្មរួចហើយឥឡូវនេះតម្លៃកសិផលបានធ្លាក់ចុះយ៉ាងខ្លាំងបើប្រៀបធៀបជាមួយតម្លៃកាលពីឆ្នាំមុននិងជាមួយប្រទេសជិតខាងលិខិតដដែលនេះបានបញ្ជាក់ថាការធ្លាក់ចុះតម្លៃកសិផលខ្មែរនេះពេលនេះគឺបណ្ដាលមកពីឈ្មួញបញ្ចុះតម្លៃតាមអំពើចិត្តដោយគ្មានក្រសួងស្ថាប័នពាក់ព័ន្ធណាមួយជួយធ្វើអន្តរាគមន៍ទប់ស្កាត់ឡើយដែលជាកត្តាធ្វើឲ្យបាត់បង់ប្រាក់ចំណូលនិងប៉ះពាល់ដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋយ៉ាងខ្លាំង
យោងតាមតារាងតម្លៃទំនិញសំខាន់របស់ក្រសួងពាណិជ្ជកម្មកម្ពុជាគិតជាមធ្យមក្នុងខែមករានេះបង្ហាញថាតម្លៃលក់រាយស្រូវចម្រុះពី 1409 រៀលក្នុង1គីឡូក្រាមសណ្តែកបាយ 7160 រៀលក្នុង1គីឡូពលក្រហម 2110 រៀលក្នុង1គីឡូក្រាមសណ្តែកដីគ្រាប់ 7640 រៀលក្នុង1គីឡូក្រាមគេហទំព័រដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈលោកសុនឆៃអ្នកដំណើររាជគណៈបកសង្គ្រោះជាតិប្រាប់ភ្នំពេញប៉ុស្តិ៍កាលពីម្សិលមិញថាគោលបំណងដែលដាក់សំណើនេះគឺដើម្បីឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដាក់ចេញការអន្តរាគមន៍ជាបន្ទាន់ភ្លាមៗទៅក្រសួងពាក់ព័ន្ធនានាដើម្បីបង្ការភាពងាយរងគ្រោះរបស់ប្រជាកសិករទាក់ទងការលក់កសិផលបានតម្លៃទាបគណៈកសិករជាច្រើនបានទទួលកម្ចីដើម្បីធ្វើជាដើមទុនវិនិយោគការទទួលបានតម្លៃកសិផលទាបគឺបានកំពុងធ្វើឲ្យជីវភាពកសិករកាន់តែដុនដាបនិងជំពាក់បំណុលកាន់តែច្រើនឡើងលោកថ្លែងថាដំឡូងសណ្តែកសៀងពោតគឺយើងរំពឹងតែលើទីផ្សារប្រទេសថៃនិងវៀតណាមពេលណាដែលឈ្មួញគេត្រូវរើគ្នាគេមិនងាយនឹងមកទិញទេគេទុកឲ្យកសិករយើងមានបញ្ហារឿងថវិកាទើបគេមកទិញដោយបន្ទាបតម្លៃដូច្នេះការងារនេះកសិករអត់អាចធ្វើដោយខ្លួនឯងបានទេគឺត្រូវការជាចាំបាច់កិច្ចអន្តរាគមន៍ពីរដ្ឋាភិបាលលោកបន្តថាយន្តការរបស់រដ្ឋាភិបាលអាចពិនិត្យជួយទិញស្តុកកសិផលរបស់កសិករពេលតម្លៃទាបជួយសម្រួលរកយន្តការនានាដើម្បីអាចឲ្យកសិករសងប្រាក់កម្ចីត្រឡប់ទៅធនាគារពិសេសត្រូវបង្កើនសកម្មភាពឧស្សាហកម្មក្នុងស្រុកដើម្បីជួយទិញកសិផលពីប្រជាជនលោកស្រីចន្ទធីអ្នកវិភាគសេដ្ឋកិច្ចឯករាជ្យលើកឡើងថាដើម្បីធានាថាកសិករកម្ពុជាពិតជាទទួលបានផលប្រយោជន៍ពីវិស័យកសិកម្មរដ្ឋាភិបាលត្រូវមានគោលនយោបាយអភិវឌ្ឍផលិតផលកសិកម្មក្នុងមួយរយៈពេលវែងសម្រាប់ជំរុញកសិករកាន់តែច្រើនឡើងដើម្បីបន្តវិនិយោគក្នុងវិស័យនេះលោកថ្លែងថាដំណោះស្រាយសម្រាប់រយៈពេលមធ្យមនិងវែងគឺយើងត្រូវមានគោលនយោបាយល្អដើម្បីទាក់ទាញវិនិយោគលើការកែច្នៃកសិផលការផ្ដល់ទុនក្នុងវិស័យកសិកម្មដែលមានតម្លៃអត្រាសមរម្យនិងការសង់ឃ្លាំងដើម្បីជួយទិញស្តុកកសិផលពីកសិករជាដើមលោកសុនឆៃរំពឹងថាអាណត្តិថ្មីនេះក្រសួងនឹងធ្វើការមានប្រសិទ្ធភាពជាងមុនលោកសុនឆៃថ្លែងថាយើងមានរដ្ឋមន្ត្រីថ្មីដែលខ្ញុំសង្ឃឹមថាគាត់នឹងអាចមានប្រសិទ្ធភាពយើងសង្ឃឹមថារដ្ឋមន្ត្រីថ្មីនឹងយល់ពីទូនាទីនិងរបៀបធ្វើការរបស់គាត់ដើម្បីជួយដល់កសិករខ្មែរគណៈកម្មការទី10សភាត្រៀមចុះអង្កេតភាពមិនប្រក្រតីនៅពន្ធដារខេត្តព្រះសីហនុបើយោងតាមគេហទំព័រអាស៊ីសេរីបានចុះផ្សាយថាប្រធានគណៈកម្មការអង្គការបោះសម្អាតនិងប្រឆាំងអំពើពុករលួយនៃរដ្ឋសភាឬហៅថាគណៈកម្មការទី10ត្រៀមចុះស៊ើបអង្កេតទៅលើភាពមិនប្រក្រតីនៃការគឹបកេណ្ឌតម្លៃបងពុនចូលរដ្ឋដែលកើតមាននៅក្នុងស្ថាប័នសាខាពន្ធដារខេត្តព្រះសីហនុបន្ទាប់ពីទទួលបានពាក្យបណ្ដឹងពីម្ចាស់អាជីវកម្មមួយចំនួនក្នុងខែនេះប៉ុន្តែប្រធានស្ថាប័នសាខាពន្ធដារខេត្តនេះបដិសេធថាស្ថាប័នខ្លួនមិនបានប្រព្រឹត្តកំហុសឆ្គងប្រាក់ចាកពីច្បាប់កំណត់នោះទេហើយស្នើឲ្យម្ចាស់អាជីវកម្មឬអាជីវករនានាជួយកត់ឈ្មោះមន្ត្រីប្រព្រឹត្តកំហុសឆ្គងទាំងនោះផ្ដល់ជូនរូបលោកដើម្បីមានវិធានការតាមផ្លូវច្បាប់ប្រធានគណៈកម្មការទី10នឹងដឹកនាំប្រតិភូចុះស៊ើបអង្កេតទៅលើការគ្រប់គ្រងពន្ធដារឬចំនួនបងពុនចូលរដ្ឋនៅក្នុងស្ថាប័នសាខាពន្ធដារខេត្តព្រះសីហនុនៅពេលខាងមុខសារព្រមានចុះស៊ើបអង្កេតនេះកើតឡើងក្រោយប្រតិភូគណៈកម្មការទី10នៃរដ្ឋសភាបានបញ្ចប់បេសកកម្មចុះអង្កេតនិងជួបពិភាក្សាជាមួយថ្នាក់ដឹកនាំខេត្តព្រះសីហនុនិងពិនិត្យសកម្មភាពគ្រប់គ្រងឬការប្រមូលពន្ធនៅស្ថាប័នកំពង់ផែស្វយ័តក្រុងព្រះសីហនុសាខាគយនិងរដ្ឋកោកំពង់ផែអន្តរជាតិក្រុងព្រះសីហនុនិងស្ថាប័នពាក់ព័ន្ធមួយចំនួនទៀតកាលពីថ្ងៃទី27ខែមករារួចមកគេហទំព័រដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈប្រធានគណៈកម្មការទី10លោកហូវ៉ាន់មិនទាន់កំណត់ការបរិច្ឆេទច្បាស់លាស់ទេដោយរងចាំប្រមូលបានព័ត៌មានពិតឲ្យបានត្រឹមត្រូវជាមុនសិនតែកតិនបញ្ហានេះមានម្ចាស់អាជីវកម្មឬអាជីវករមួយចំនួននៅខេត្តព្រះសីហនុបានអះអាងថាកន្លងមកពួកគេធ្លាប់បានជួបបញ្ហាមិនប្រក្រតីនៃការបង់ពន្ធជូនមន្ត្រីពន្ធដារខេត្តនេះដោយគ្មានវិក័យប័ត្រត្រឹមត្រូវឬមានការគៀបសង្កត់ជាដើមម្ចាស់អាជីវកម្មខ្លះបានចោទថាសកម្មភាពដឹកនាំរបស់លោកនុតវុធាប្រធានសាខាពន្ធដារខេត្តព្រះសីហនុដែលកាន់តួនាទីដឹកនាំពន្ធដារជាង1ឆ្នាំមកនេះហាក់មានសកម្មភាពការងារស្រដៀងគ្នានឹងការដឹកនាំរបស់អ្នកចាស់ដែលត្រូវថ្នាក់លើផ្លាស់ប្ដូរតួនាទីដោយសារប្រព្រឹត្តអំពើពុករលួយលោកសនជ័យមន្ត្រីសម្របសម្រួលបណ្ដាញរួបរวมដើម្បីកណន័យភាពសង្គមប្រចាំអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកប្រចាំកម្ពុជាមានប្រសាសន៍ថាគួរមានក្រុមមន្ត្រីអធិការកិច្ចឯករាជ្យពីស្ថាប័នពាក់ព័ន្ធចុះស៊ើបអង្កេតពីភាពមិនប្រក្រតីនៅតាមស្ថាប័នពន្ធដារខេត្តព្រះសីហនុឲ្យបានត្រឹមត្រូវដើម្បីរក្សាជំនួបពន្ធរដ្ឋប៉ុន្តែលោកទទួលស្គាល់ថាចាប់តាំងពីប្រមុខដឹកនាំរដ្ឋាភិបាលប្រកាសធ្វើកំណែទម្រង់លើការគ្រប់គ្រងស្ថាប័នកយនិងរដ្ឋកោព្រមទាំងស្ថាប័នពន្ធដារកាលពីឆ្នាំ2013រួចមកគេសង្កេតឃើញថាកំណើនចំណូលបងពុនបានកើនច្រើនគួរឲ្យកត់សម្គាល់ទ
ตัวอย่างណាមន្ត្រីសង្គមស៊ីវិលរូបនេះស្នើឲ្យអង្គភាពប្រជាអំពើពុករលួយឬគណៈកម្មការជំនាញប្រជាអំពើពុករលួយរដ្ឋសភាចុះតាមដាននិងស៊ើបអង្កេតពីភាពមិនប្រក្រតីក្នុងស្ថាប័នពន្ធដារខេត្តព្រះសីហនុឲ្យបានត្រឹមត្រូវនៅថ្ងៃអនាគតតែកតិនបញ្ហាមិនប្រក្រតីដែលធ្លាប់កើតមាននៅក្នុងស្ថាប័នពន្ធដារខេត្តព្រះសីហនុនេះដែរកន្លងមកអង្គភាពប្រជាអំពើពុករលួយបានបញ្ជូនមន្ត្រីឲ្យចុះស៊ើបអង្កេតនិងរកឃើញថាថ្នាក់ដឹកនាំសាខាពន្ធដារខេត្តនេះបានប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរដោយបានគៀបសង្កត់យកតម្លៃសេវាពន្ធដារលើពីច្បាប់រដ្ឋបានកំណត់ទៅលើសេវាបង់ពន្ធដីធ្លីពីប្រជាពលរដ្ឋជាដើមកំហុសឆ្គងនេះបានឈានដល់អង្គភាពប្រជាអំពើពុករលួយចាប់ខ្លួនមន្ត្រីពន្ធដារម្នាក់ដាក់ពន្ធនាគារនិងផ្លាស់ប្តូរតួនាទីប្រធាននិងអនុប្រធានដឹកនាំស្ថាប័ននេះកាលពីឆ្នាំ2013អង្គការសិទ្ធិមនុស្សនិយាយថាកូនក្រមុំខ្មែរដែលរងការរំលោភបំពាននៅចិនមានចំនួនកើនឡើងគួរឲ្យព្រួយបារម្ភបើយោងតាមគេហទំព័រ Cambodia Daily បានចុះផ្សាយថាយោងតាមបណ្ដាអង្គការសិទ្ធិមនុស្សដែលកាលពីឆ្នាំមុនបានជួយធ្វើមាតុភូមិនិវត្តន៍កូនក្រមុំខ្មែរជិត50នាក់ដែលត្រូវគេជួញដូរនៅបរទេសឬត្រូវបានតាក់ទាញទឹកចិត្តដោយការសន្យាថាពួកគេនឹងមានជីវភាពធូរធារចំនួនស្ត្រីខ្មែរដែលបានរងការរំលោភបំពានក្រោយរៀបការជាមួយប្តីនៅក្នុងប្រទេសចិនកំពុងកើនឡើងគួរឲ្យកត់សម្គាល់អង្គការសិទ្ធិមនុស្សអាត់ហុកនិងអង្គការលីកាដូបានលើកឡើងកាលពីម្សិលមិញថាខ្លួនបានជួយស្ត្រីចំនួន49នាក់ឲ្យវិលត្រឡប់ពីប្រទេសចិនមកកម្ពុជាវិញនៅក្នុងឆ្នាំ2014បើប្រៀបធៀបនឹងចំនួន29នាក់នៅក្នុងឆ្នាំ2013គេហទំព័រដដែលនេះបានបង្ហាញឲ្យដឹងតាមរយៈលោកស្រីឆនសុគន្ធាប្រធានកម្មវិធីសិទ្ធិស្ត្រីនិងកុមារនៃអង្គការអាត់ហុកបានមានប្រសាសន៍ថាអង្គការអាត់ហុកបានជួយស្ត្រី21នាក់ក្នុងចំណោមស្ត្រីទាំងនោះកាលពីឆ្នាំមុនបើប្រៀបធៀបនឹងចំនួនតែ4នាក់ក្នុងឆ្នាំ2013លោកស្រីបានមានប្រសាសន៍ទៀតថាជនរងគ្រោះទាំងនេះត្រូវបានតាក់ទាញទឹកចិត្តឲ្យធ្វើដំណើរទៅប្រទេសចិនជាមួយការសន្យាផ្ដល់ការងារមានប្រាក់ខែខ្ពស់និងរៀបការជាមួយប្តីចិនអ្នកមានប៉ុន្តែទីបំផុតពួកគេត្រូវគេលក់ឲ្យទៅបុរសចិនដែលពេលខ្លះលក់ក្នុងតម្លៃពី$15,000ទៅ$20,000ឲ្យធ្វើជាទាសករផ្លូវភេទវាជាការជួញដូរមនុស្សមួយប្រភេទក្រោមលេសរៀបការលោកអំសំអាតប្រធានគ្រប់គ្រងផ្នែកបច្ចេកទេសស៊ើបអង្កេតនៅអង្គការសិទ្ធិមនុស្សលីកាដូបានមានប្រសាសន៍ថាអង្គការរបស់លោកបានជួយនាំស្ត្រី28នាក់ទៀតឲ្យត្រឡប់មកប្រទេសកម្ពុជាវិញបើប្រៀបធៀបនឹងចំនួន25នាក់កាលពីឆ្នាំ2013លោកមានប្រសាសន៍ថាពួកគេភាគច្រើនបានទទួលរងការរំលោភបំពានផ្លូវកាយនិងផ្លូវភេទលោកបានបន្ថែមថាលោកចាត់ទុកស្ត្រីទាំងអស់នេះជាជនរងគ្រោះនៃការជួញដូរច្បាប់ប្រឆាំងនៃការជួញដូរមនុស្សរបស់ប្រទេសកម្ពុជាដែលត្រូវបានអនុម័តកាលពីឆ្នាំ2008ចាត់ទុកការនាំអ្នកណាម្នាក់ចេញពីប្រទេសថាគ្មានច្បាប់ទម្លាប់ត្រឹមត្រូវប្រសិនបើធ្វើឡើងតាមមធ្យោបាយប្រើកម្លាំងការគំរាមកំហែងការបោកបញ្ឆោតការបំពានកម្លាំងឬការលួងលោមការយល់ព្រមរបស់ជនរងគ្រោះមិនពាក់ព័ន្ធគ្នាទេប្រធានាធិបតីថ្មីស្រីលង្កាចាប់ផ្ដើមរុះរើចៅក្រមដែលកាត់ក្តីក្រោមឥទ្ធិពលនយោបាយនិងពុករលួយបើយោងតាមគេហទំព័រ VOD បានចុះផ្សាយថាលោកប្រធានាធិបតីថ្មីនៃប្រទេសស្រីលង្កា Maithripala Sirisena ប្រកាសប្រាប់ប្រជាជនរបស់លោកថាចៅក្រមនិងរដ្ឋអាជ្ញាដែលកាត់ក្តីដោយភាពអយុត្តិធម៌ពុករលួយនិងក្រោមឥទ្ធិពលនយោបាយនឹងត្រូវបញ្ឈប់ពីការងារហើយបើរកកំហុសឃើញនឹងប្រឈមមុខនឹងច្បាប់ការប្រកាសរបស់លោកមន្ត្រីផាឡាសេរីសេណាបានធ្វើឡើងបន្ទាប់ពីលោកបានសម្រេចឲ្យលោកស្រីស៊ីរ៉ានីបណ្ដារាណាយ៉ាគីវិលមកកាន់តំណែងរបស់លោកស្រីវិញជាប្រធានតុលាការកំពូលក្រោយពីលោកស្រីត្រូវបានប្រធានាធិបតីចាញ់ឆ្នោត Mahinda Rajapaksa ដកហូតតំណែងដោយសារចៅក្រមរូបនេះបានកាត់ក្តីប្រឆាំងមន្ត្រីជាន់ខ្ពស់ម្នាក់ជាប់សាច់ឈាមរបស់លោក Mahinda Rajapaksa ឲ្យមានទោសករណីពុករលួយគេហទំព័រដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈលោកប្រធានាធិបតី Maithripala Sirisena មានប្រសាសន៍ថាលោកស្ដារនីតិសម្បទាលោកស្រីអតីតប្រធានតុលាការរូបនេះគឺបន្ទាប់ពីរកឃើញថាលោកស្រីជាជនរងគ្រោះខាងនយោបាយប៉ុន្តែលោកឲ្យដឹងថាលោកនឹងពិនិត្យមើលឡើងវិញពួកចៅក្រមនិងរដ្ឋអាជ្ញាមួយចំនួនដែលកាត់ក្តីបង្កឲ្យភាពអយុត្តិធម៌សង្គមនិងចៅក្រមដែលមាននិន្នាការនយោបាយមន្ត្រីម្នាក់នៃក្រសួងយុតិធធម៌បានប្រាប់អ្នកសារព័ត៌មានថា
លោកស្រីចៅក្រមរូបនេះត្រូវបានលោក Mahinda ដកហូតតំណែងកាលពីឆ្នាំ 2013 ដែលសារតែលោកស្រីថ្លែងនៅក្នុងសភាជំរុញឲ្យសមាជិកសភាប្រើតួនាទីរបស់ខ្លួនឲ្យស្របតាមរដ្ឋធម្មនុញ្ញនិងកុំបណ្តោយឲ្យខ្លួនស្ថិតនៅក្រោមស្ថាប័ននីតិប្រតិបត្តិគណៈមេធាវីប្រទេសស្រីលង្កាសម្ដែងការភ្ញាក់ផ្អើលចំពោះការប្រកាសរបស់ប្រធានាធិបតីថ្មីដែលពួកគេចាត់ទុកថាជារលកនៃការរុះរើសមាសភាពចៅក្រមដែលមាននិន្នាការខាងអតីតប្រធានាធិបតី Mahinda Rajapaksa ដែលក្រុមប្រឆាំងហៅថាជាមេដឹកនាំផ្ដាច់ការក្រុមមេធាវីរាប់រយនាក់ដែលមកស្វាគមន៍លោកស្រី Zirani នៅខាងមុខតុលាការកំពូលបានទាមទារឲ្យលោកប្រធានាធិបតីមានវិធានការរឹងមាំប្រឆាំងចៅក្រមណាដែលធ្លាប់កាត់ក្តីក្រោមឥទ្ធិពលនយោបាយរបស់លោក Mahinda Rajapaksa ហើយថាអតីតប្រធានតុលាការកំពូល Mohan Paris ដែលជាប់សាច់ឈាមលោក Mahinda ត្រូវចោទសួរពីតួនាទីរបស់លោកជាចៅក្រមមាននិន្នាការនយោបាយជាមួយគ្នានេះក្រមសិទ្ធិមនុស្សជាតិនិងអន្តរជាតិបង្ហាញការស្វាគមន៍ដោយប្រុងប្រយ័ត្នចំពោះចំណាត់ការរបស់ប្រធានាធិបតីថ្មី Maithripala Sirisena កាលសប្តាហ៍មុនលោកប្រធានាធិបតីបានសម្រេចដោះលែងមេដឹកនាំបកប្រឆាំង Zarat Fonseca ឲ្យមានសេរីភាពឡើងវិញទាំងសេរីភាពខាងនយោបាយនិងសិទ្ធិជាពលរដ្ឋម្នាក់នៃប្រទេសស្រីលង្កាបន្ទាប់ពីលោកត្រូវបានផ្តន្ទាទោសពីបទក្បត់ជាតិដោយអតីតប្រធានាធិបតី Mahinda Rajapaksa លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់នាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរស់មារយាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា